ngày trăng đấy bàn sầm lò mà chú yuan hói có chlia tới thọt cá chui bông ồn sứt na cá thái ní rì sạt nó bông ồn cá măng đậm nhom đam hay không phàm cá này của miền đào sặc cây mà cùng lấy loa lò đài thì muốn nằm mặt bàn đấy sặc cây về lấy đam bàn cá một tẹt nhom sàn này đi rì sạtนะการในบองโอนเป็นกิจนาการในกุศลเลยการมุกเต้คนใส่หนึ่งขยงดาวมาเป็นบัวเรื่องเป็นบัวเรื่องบัวมะกอกกระชูนี่ตามักดาบซาซานี่เป็นบัวเรื่องดิกามังดาบบัวกระชูเดซอสอาได้มังกรทอดการมีนมุกเตะไอ้บองโอนตุสนาวมีน้ำน้ำนี่กาชราอะไรโอนจะพดำโกไอ้บองโอนแล้วยำติดคือมาฮบไอ้ปวดงามสันดำมองใบไงตรางได้ให้อะไรยำติดคือมาฮบนี่การมีนเตะยำไอ้บองโอนเดินเตะทอดกายบองโอนตุสนาให้หรือดาวแวะเยื้องจับดาวตัวมาฮบไงตรางเอาโกนจังปีศาจเรียนให้ngàyนี้ขยมมีนตลาดมาพลายมีนเหมือนน้อยเป็นป้าหรือเนี่ยขยมจับดาวจัดสมบัติตลาดบายืงจัดได้บันสะอาดเรียบร้อยให้ยืงเยอะtừจัดจีดมtối đầm bơi giờ ta sầu chu yuanตลาดนี้ตลาดทอมจีนบางอ่อนตลาดติงเตียใหญ่จบระบองเตียระบองขยมตัวส้มใจกอดบานมือพลายได้มืออ่อนกอดสอดพลายนั่งกอดดำและขณะครูซาได้กอดเมียนบานถาดำเจริญไอเต้ยังอาจจะส้มใจกอดตุกรอนสโลบานดิจิปลายทอมจีดได้ยัยในเตะจัดค้างกอดบานดำให้เลี้ยงขยมบานแต่ติงกอดบานมือพลายนั่งได้มืออ่อนแล้วจับดำจับสมบูรณ์บานสะอาดเรียบร้อยรุยรอหายยืนจับดำสโลสโลมาชูยวนแล้วมันคือพอจัดสมบูรณ์รุยรอสันไปได้ยืนจัดสมบูรณ์รุยรอท้ายยืนจับดำจบหนอบองอ่อนแต่มันวันนี้ขยมตีนในเตะบองใส่จะโดนมวยระบักขยมเอากวาดจัดสมบูรณ์รุยรอลำบากยืนงี้สรัวสลอให้ขยมมินเป็นป่าใบพลายคำติงกอดบันใบพลายได้ซาแต่ยังสลอหลักขณะครูซาต้อยโดยเฉพาะให้ยังดับปลายซ้อมละม้อมในครูซายังติดตัวจกบานยังสลอจารันก็โฮมมันได้ให้นี้จิตจีได้กดไทม์เอาตุกรอนดักในขนมสมบูรณ์ไม่ชูยวนแล้วหนึ่งขยมจีไอเลี้ยงตะกรุยรอดอาหายปงเรียบจำหันให้ตามใบบังคับคลั้นมันรู้เชื่อในขนมโฮประบาเยงนี้ก็เชื่อไตรเด็กขยมติ้งสำหรับยกมาสโลสำหรับมาจูยวนไตรมวยมองปอนให้จุดไหนนี้สัจรูปขยมไตรยกมาปละตกเปื่อไอคนยำอาหารไปปรักก็แต่สลาเรียนนะแล้วยำปลาปรักล้านทุกคนก็เชียนยำแต่สลาเรียนแล้วขยมมาจัดบรรลัยสำหรับสโลมีจูยวนยังจัดจิกกองผู้ใบนี่ตัวของเราแต่หนึ่งขยมจัดกองผู้ใบนั่งได้ด้วยเนี่ยจัดตังผู้ใบหมอมสมัยไทยยังไอจะตัดสโลเมื่อไต่หมอช่างนี้ให้จัดจิกเลยอันเตะแบบนี้เตะ
để con sườn chu dún cho chặt một bắp bay tràn tràn chuẩn một đó rồi cái slow một chú pin chặt bạn đi slow chặt ngắn đặt cho năm một trái tiền phát tiền phát này không lưng tập rồi hết nó một còn rồi pin chặt chặtเป็นป้านี่ខ្ញុំចាត់ជាដុំវែងបែបនេះព្រោះយើងស្លជួយយួនចាត់បែបនេះឆ្ងាញ់ពេលប៉ាដែលយើងយកទុំពេកពេលចិត្តទៅចេញផងបើយើងយកសាគីល្មមហើយគេឲ្យខ្ញុំទៅទិញពេញប៉ោះមានតែពេញប៉ោះទុំបែបនេះតែទីបញ្ហាទេនេះវគ្គចិត្តម្ដងនេះខ្ញុំពុះជាពីរហើយធ្វើបែបនេះដើម្បីធ្វើឆ្ងាញ់ម្ដងយើងចិត្តជ្រុងចាត់ជ្រុងយើងយកស្នូកតាចេញខ្លះទៅហើយដល់ចិត្តទីប្រទេសប្រទេសដុំបែបនេះយកចេញអត់nóiយើងដាក់តែមួយចំហៀងទេ ថ្ងៃនេះខ្ញុំយកត្រីផ្ទក់មកធ្វើត្រីផ្ទក់ក៏មានរសជាតិឆ្ងាញ់យ៉ាងដែរហើយស្រួលធ្វើជាងត្រីគោត្រីយើងកាត់កង់រួចហើយដាក់ចូលនៅក្នុងខ្ញុំចាប់ដើមដាក់ទឹកត្រីឲ្យព្រោះខ្ញុំស្លងជួយយួននេះខ្ញុំបង់ទឹកត្រីទេបងប្អូនហើយខ្ញុំបោះកម្រិតចេញមកចេញចាប់តាមបង់ទឹកត្រីចូលបង់ទឹកត្រី
ល្មមទៅយើងបាច់ដាក់ប្រហុកក៏បានដែរយើងប្រើជាទឹកត្រីបែបនេះក៏ឆ្ងាញ់ដែរបងប្អូនតែចេញប៉ុណ្ណេះមកយើងដាក់ចេញរួចរាល់ហើយនឹងខ្ញុំចាប់ផ្ដើមបង់ត្រីទឹកពុះបែបនេះយើងបង់ទៅទឹកត្រីអត់ឆ្អាបខ្ញុំចាប់ផ្ដើមបង់ត្រីចូលហើយត្រីបើយើងអាចបំពងបានក៏បានដែរបងប្អូនតែខ្ញុំម៉ោងជ្រុលម៉ោងកូនទៅរៀនហើយដូច្នេះអត់បានបំពងទេអញ្ចឹងខ្ញុំស្លបែបនេះក៏បានដែរបែបនេះក៏កាត់ចង្អាបដែរនេះស្លលក្ខណៈបែបគ្រួសារពេលយើងបង់ត្រីហើយយើងចាប់តាមក្របបន្តិចឲ្យទឹកពុះទឹកចាប់ដើមពុះយើងបង់អំបិលថែមចូលបន្តិចទៀតឲ្យប្រៃល្មមរួចហើយខ្ញុំចាប់ដើមបង់តឡាចូលព្រោះតឡាផ្សេងចេះយើងបាច់បង់ទុកយូរពេកក៏បានដែរបងប្អូនយើងបង់ឲ្យតែឆ្អិនល្មមពេលងុំទៅឆ្ងាញ់តឡាស្រ័យយើងពេលយើងបង់តឡាចូលរួចរាល់ហើយយើងយកវែកកូរតឡាចបន្តិចទៅដើម្បីឲ្យតឡាចវាឆ្អិនល្អបងប្អូនខ្ញុំខ្លាចពេញប៉ោះតិចដែរខ្លាចអត់ជូរអញ្ចឹងយើងជ្រុំជូរពេលទុំថែមបន្តិចទៀតទៅបើឲ្យជូរឡែមខ្ញុំជ្រុំរួចរាល់ហើយចាប់ដើមបង់ម្នះចូលខាងទៀតពេញប៉ោះយើងបង់ត្រូវគេណាបងប្អូនបើយើងបង់ពេញប៉ោះចូលមុនក៏អត់កើតដែរបងប្អូនពេញប៉ោះយើងទុកបង់ក្រោយគេដោយសារតែបើសិនយើងដាក់ពេញប៉ោះចូលទៅធ្វើឲ្យពេញប៉ោះឆាប់រលួយអញ្ចឹងហើយយើងដាក់តាមបន្លែប៉ុណ្ណេះសិនទេបងប្អូនហើយយើងកូរទៅពេលទឹកចាប់ផ្ដើមពុះយើងចាប់ផ្ដើមយកវែកមកស្រង់ពពុះទឹកចេញដើម្បីកុំឲ្យទឹកសម្លរបស់យើងវាល្អបងប្អូនយើងដួសពពុះចេញឲ្យអស់ទៅដូច្នេះទើបទឹកសម្លរបស់យើងចាប់ផ្ដើមថ្លាល្អសម្លរបស់យើងក៏មានអាជីរសឈ្ងុយឆ្ងាញ់ដែរឥឡូវយើងចាប់ផ្ដើមទឹកពុះហើយយើងបង់ស្ករចូលបន្ថែមបងប្អូនដាក់ស្ករតាមចំណង់ចំណូលចិត្តតែនាងខ្ញុំអត់សូវចូលចិត្តផ្អែមទេហើយស្លនេះស្លរៀងច្រើនគួរសមដែរដាក់ប៉ុណ្ណេះអត់ផ្អែមទេបងប្អូនចឹងហើយយើងកូរចូលគ្នាសពទៅហើយយើងទុកមួយសន្ទុះទៅបន្ទាប់មកយើងចាប់ផ្ដើមយកពេញប៉ោះមកបង់ចូលនៅក្នុងសម្លចាយើងបង់បែបនេះបងប្អូនពេលបង់ចូលក្នុងសម្លយើងផ្ងំទុកត្រឹមតែ2នាទីអីបានហើយមកល្មមឆ្ងាញ់បើគេចូលចិត្តបែបនេះមិនសូវពេញប៉ោះឆ្អិនពេកដាក់ត្រឹម1នាទីទៅតែនឹងខ្ញុំទុកត្រឹម2នាទីល្មមហើយយើងបិទគម្របឆ្នាំងបន្ទាប់មកយើងចាប់ផ្ដើមទៅលីងខ្ទឹមដើម្បីយកមកដាក់នៅក្នុងសម្លរបស់យើងឲ្យមានក្លិនឈ្ងុយហើយយើងចូលទៅបង់ទៅក៏កាត់ចង្អាបមួយយ៉ាងដែរសម្លរបស់យើងគឺតែឈ្ងុយឆ្ងាញ់ខ្ទឹមដែលយើងបំពងអំបាញ់មិញយើងចាប់ផ្ដើមយកខ្ទឹមដែលយើងបំពងរួចរាល់យកមកដាក់ចូលនៅក្នុងសម្លដាក់ចូលក្នុងសម្លអញ្ចឹងទៅដើម្បីឲ្យសម្លរបស់យើង
រត់តែឈ្ងុយឆ្ងាញ់ហើយបន្ទាប់មកយើងដាក់ម្អមជីដែលយើងហាន់រួចរាល់ហើយណាយើងយកមកបង់ហើយកូរបែបនេះទៅបងប្អូនក្លិនឈ្ងុយយ៉ាងដែរបងប្អូនកូននាងខ្ញុំចូលចិត្តហូបសម្លមួយជូរយួនពេលដែលស្លម្ដងគាត់ហូបបាយអត់ច្រើនណាបងប្អូនឥឡូវសម្លរបស់យើងបានឆ្អិនរួចរាល់ហើយយើងចាប់ផ្ដើមដួសដាក់ចានសម្លយើងចាប់ផ្ដើមឆ្អិនរួចរាល់ហើយបងប្អូនអរគុណបងប្អូនដែលបានចូលតាមដានទស្សនាបងប្អូននេះជាសម្លដែលនាងខ្ញុំស្លមាញ់នេះដាក់ម្ទេសនេះទៅឬក៏ឈ្ងុយឆ្ងាញ់បងប្អូន